ដំបានស្វ័យយ័តសិងជាងអ៊ុយហ្គើភៀកពីយកប្រទេសចិនបានជួយដំបាននានានៅក្នុងនោះឲ្យរួចផុតពីភាពក្រីក្រដោយអភិវឌ្ឍការចិញ្ចឹមសត្វនិងឧស្សាហកម្មកៃឆ្នៃពពွန်ដើម្បីដោះស្រាយបញ្ហាការងាររបស់គ្រួសារក្រីក្រក្នុងស្រុកម៉ូអ៊ីបានណែនាំសហគមន៍កៃឆ្នៃដទុំមួយនៅក្នុងឆ្នាំ2019ដោយមានការវិនិយោគជាង1.7ពាន់លានយន់ឬប្រហែល260លានដុល្លារអាមេរិកដោយរដ្ឋាភិបាលក្នុងដំបានបានជួយកសាងរោងចក្រកៃឆ្នៃផលិតផលបសុបសុសីរោងចក្រនេះបាន នៅការងារសម្រាប់កសិករនិងអ្នកគងវិលក្នុងស្រុកជាង6000អ្នកដើម្បីជួយឲ្យពួកគេរួចផុតពីភាពក្រីក្រលោកមេមែតអាដុលឡាជាអ្នកស្រុកបាននិយាយថាយើងអាចរកចំណូលបាន3000យួនឬប្រហែល459ដុល្លារអាមេរិកនៅក្នុងមួយខែនៅពេលអនាគតខ្ញុំគ្រោងនឹងរៀបចំជំនាញបន្ថែមទៀតនៅទីនេះបន្តពីខ្ញុំរកលុយបានខ្លះស្រុកសាឈើបានបង្កើតសហគមន៍ចិញ្ចឹមជ្រូក100ប្រភេទដែលគ្រប់គ្រងដោយគ្រួសារចិញ្ចឹមជ្រូកធំធំនិងផ្ដាល់ប្រាក់កម្ចីដែលមានការធានា នៅដើមខែវិច្ឆិកានេះអាជីវកម្មចិញ្ចឹមជ្រีមរបស់សហគមន៍ទាំងនេះបានគ្របដណ្ដប់លើភូមិរដ្ឋបាលចំនួន480នៅក្នុងស្រុកនេះរួមទាំងគ្រួសារក្រីក្រអាចធ្វើកែនៅក្នុងសហគមន៍នោះផងដែរ នៅត hey, really? <speaking> <speaking> ំបន់ស្វាយយ៉ាត់បាកុលកាសាសកសិករក្នុងស្រុកបានចាក់ចេញពីពីក្រីក្រដែលអភិវឌ្ឍផលិតផលចិញ្ចឹមសัตว์ដែលមានដំណាយខ្ពស់ហើយរដ្ឋាភិបាលក្នុងតំបន់បានលើកទឹកចិត្តក្រុមហ៊ុនកែច្នៃទឹកដោះគោឲ្យចុះហត្ថលេខាលើកិច្ចសន្យាដើម្បីនឹងលក់ជាមួយនឹងអ្នកចិញ្ចឹមក្នុងស្រុកបន្ទាប់ពីមានការអភិវឌ្ឍអរិយ្យពេលជាង2ឆ្នាំ សម្បញ្ជាថានៅពេលគណ្ដាលខេត្តវិជការតំបន់សិង្ជៀងបានលើកប្រជាជនចំនួនជាង3លាននាក់នៅក្នុងតំបន់ក្រីក្រចំនួន10ដែលនៅសេសសល់ចេញពីពិភពក្រីក្រ